ឯកសារមហាបុរសខ្មែរឯកសារមហាបុរសខ្មែរជាស្នាដៃដ៏ពិសិដ្ឋនិងអស្ចារ្យរបស់អ្នកនិពន្ធអេងសុតដែលបានរៀបរៀងចងក្រងនិងបោះពុម្ពឡើងជាលើកដំបូងនៅក្នុងឆ្នាំ1969ឯកសារនេះជាព្រះរាជពង្សាវតារសុទ្ធសាធដែលពីមុនបុព្វបុរសខ្មែរបានសរសេរទុកក្នុងក្រាំងក៏មានចារលើស្លឹករឹតនិងសៀវភៅក៏មានឯកសារនេះបានកត់ត្រាប្រវត្តិសាស្ត្រកម្ពុជាដោយបញ្ចូលនៅលក្ខណៈអស្ចារ្យខ្លះៗនិងមានដំណើរដើមតងពីរសពិសាគួរឲ្យចង់ចេះចង់ដឹងចង់អាននិងចង់ស្ដាប់មិនត្រឹមប៉ុណ្ណោះមហាបុរសខ្មែរជាឯកសារដែលបានឆ្លុះបញ្ចាំងពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រប្រទេសកម្ពុជានាចុងសម័យអង្គរបន្តរហូតមកដល់សម័យអាណានិគមនិយមបារាំងក្នុងរជ្ជកាលព្រះបាទនរោត្តមឯកសារនេះបានរៀបរាប់ពីឆ្នាំសោយរាជឈ្មោះព្រះរាជាឈ្មោះរាជធានីសមិទ្ធផលវប្បធម៌នយោបាយសេដ្ឋកិច្ចសង្គមកិច្ចទីតាំងភូមិសាស្ត្ររបស់សម័យកាលនីមួយៗហើយក៏បានពន្លិចនៅព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដែលស្ដែងឲ្យឃើញពីមូលហេតុនិងបញ្ហាផ្សេងៗដែលនាំឲ្យប្រទេសខ្មែរមានវិបត្តិយ៉ាងធ្ងន់ធ្ងរតាមសម័យកាលនីមួយៗក្នុងឯកសារនេះផងដែរអ្នកនិពន្ធក៏បានបង្កប់នូវសិលវិធីនិងរូបបរមនៅក្នុងស្នាដៃនោះទៅតាមសមត្ថភាពទេពកោសលនិងគំនិតវៃឆ្លាតរបស់អ្នកនិពន្ធដែលធ្វើឲ្យមានលក្ខណៈសាមញ្ញងាយអានងាយយល់ជាងអត្ថបទនៅក្នុងសត្រាចាស់ចាស់ជាបន្តទៅនេះខ្ញុំបាទសូមនិទានពីឯកសារមហាបុរសខ្មែរជាបន្តទៀតបន្តពីវគ្គមុនកងទ័ពខាងព្រះអង្គនូទ្រាំពុំបានក៏រត់បែកខ្ញែកខ្ចាត់ខ្ចាយអស់ទៅខណៈនោះអុកញ៉ាដេជោបូរ៉ារាជស្រែកហាមថាកុំឲ្យសម្លាប់ពញានូនោះឡើយឲ្យព្រួតគ្នាចាប់ព្រះអង្គឲ្យបានទាំងរស់នោះនាយកងនាយទ័ពក៏ចូលចាប់នឹងដៃបានខ្លួនសម្ដេចចៅពញាឧទ័យធិរាជអង្គនូហើយក៏នាំយកទៅជូនមេទ័ពសម្រេចរាជការឃើញហើយមេទ័ពសម្រេចរាជការក៏ឲ្យស្រាយចំណងហើយទទួលថ្វាយបង្គំតាមទំនៀមតមកមេទ័ពព្រះនគរអញ្ជើញសម្ដេចចៅពញាឧទ័យធិរាជអង្គនូឲ្យចូលក្នុងទ្រុងហើយចាត់សេនាទាហានឃុំព្រះអង្គទូលថ្វាយព្រះបរមនាថបរមពិតសូមទ្រង់ជ្រាបគ្រប់ប្រការព្រះបរមពិតទ្រង់លើកលែងទោសឲ្យពញានូឲ្យនៅគាល់បម្រើខាងក្នុងជាអ្នកជាតមកព្រះបរមពិតទ្រង់ព្រះចន្ទាថាខេត្តសន្ទុកនេះជាខេត្តមួយធំទូលាយណាស់ហើយមានព្រំប្រទល់ផែនដីជាប់នឹងដែនដីលាវផងមនុស្សកំណាចខូចកាចក៏មានច្រើនទើបទ្រង់តែងតាំងចៅពញាឧទ័យធិរាជអង្គនូឲ្យទៅនៅគ្រប់គ្រងស្រុកសំរោងទងឲ្យអុកញ៉ាដេជោបូរ៉ារាជដែលកាលពីដើមជាអុកញ៉ាដេជោព្រះអង្គនូទៅគ្រប់គ្រងខេត្តសន្ទុកទុកជាចៅហ្វាយស្រុកខ្នងពលក្រៅក្រមងារឧទ័យធិរាជនិងដេជោបានត្រូវផ្លាស់ប្ដូរគ្នាតាំងពីគ្រិស្តសករាជ1604ចុលសករាជ966ក្នុងឆ្នាំរោងឆស័ករៀងមកទើបអុកញ៉ាដេជោបូរ៉ារាជចាត់បម្រើឲ្យទៅទទួលទ្រព្យសម្បត្តិនិងអ្នកជំទាវមហេសីសោភីនារីសោភ័ណស្រែនពីខេត្តសំរោងទងទៅខេត្តសន្ទុកលើកទីតាំងក្រុងពីព្រះអិនកុមារមកតាំងនៅភូមិកំពង់ស្វាយធ្វើជាទីក្រុងប្រជុំជនវិញដោយហេតុថានៅទីនោះមានទឹកថ្លាជ្រះល្អចំណែកទីប្រជុំជនខេត្តគ្រប់ទីដែនសន្ទុកចាស់នោះតាំងឲ្យចៅមឿងនៅថែរក្សាព្រះចេតីយ៍ព្រះពុទ្ធបដិមាករដែលសម្ដេចព្រះធម្មរាជាទ្រង់បានកសាងទុកមកនោះរៀងមកលុះដល់រដូវទ្វាទសមាសព្រះបរមពុទ្ធស្ដេចយាងចូលទៅធ្វើបុណ្យក្នុងក្រុងនោះអុកញ៉ាដេជោបូរ៉ារាជយកសេចក្តីក្រាបបង្គំទូលស្នើសូមប្រែឈ្មោះខេត្តនោះជាខេត្តកំពង់ស្វាយវិញនោះព្រះករុណាក៏ទ្រង់ព្រះរាជាអនុញ្ញាតព្រមតាមសេចក្តីក្រាបបង្គំទូលស្នើសុំហេតុនេះហើយបានជាជាប់ហៅខេត្តសន្ទុកនោះថាជាខេត្តកំពង់ស្វាយរៀងមក
អង្គញាដែលចូលបរារាជគ្រប់គ្រងចាំងមឿង24មឿងគឺ1មឿងកោកសេះ2មឿងជីក្រែង3មឿងស្ទោង4មឿងព្រះក្លៀង5មឿងព្រំទេព6មឿងព្រះខ័ន7មឿងមលូព្រៃ8មឿងជាំខ្សាន9មឿងវេរីសែន10មឿងព្រែកក្តី11មឿងសន្ទុក12មឿងកំពង់លែង13មឿងប្រាសាទដប14មឿងកោះកែ15មឿងត្បែង16មឿងពោះរោង17មឿងត្រឡែងកែង18មឿងងន19មឿងឈើទាល20មឿងសែន21មឿងសានគរ22មឿងជ័យសម្បូរ23មឿងកំពូលពេជ្រ24មឿងព្រះប្រសពទាំង24មឿងនេះឲ្យឡើងស្ដាប់អុកញ៉ាដេជោព្រះអង្គគឺអុកញ៉ាដេជោបូរ៉ារាជទាំងអស់មឿងទាំង24នេះបានប្រកបដោយសេចក្តីសុខសែនសានរៀងមកឥតមានសឹកសត្រូវអ្វីមកបៀតបៀនបានឡើយលុះដល់ពុទ្ធសករាជ2149គ្រិស្តសករាជ1605មហាសករាជ1527ចលសករាជ967ឆ្នាំម្សាញ់សប្បសៈព្រះបាទបរមនាថបរមពិតជាអង្គម្ចាស់ជីវិតលើត្បូងសម័យថ្ងៃមួយនោះព្រះអង្គទ្រង់យាងចេញគង់ចុងព្រះរាជរោងរមជួបជុំអស់ព្រះបរមវង្សាមហាមាត្យាភិមុខមន្ត្រីហើយទ្រង់ត្រាស់ថាយើងរវល់តែប្រាប់5សឹកសង្គ្រាមក្នុងរយៈវេលា5ឆ្នាំកន្លងមកនេះពុំទាន់បានកិច្ចការរៀបចំព្រះបរមវង្សនិងព្រះរាជសីមាអាណាខេត្តក្នុងក្រុងកម្ពុជាធិបតីនេះឲ្យបានស័ក្តិសមត្រឹមត្រូវនៅឡើយទេយើងយល់ថាខាងក្រុងទេពបុរីស្រីអយុធ្យានគរសៀមនោះតែងតែគិតមកពៀធាបៀតបៀននគរយើងច្រើនគ្រាច្រើនដងមកហើយដូច្នេះយើងគួរចងសម្ព័ន្ធមិត្តនិងប្រជាក្រុងវេចង់ចងស្ពានព្រះរាជមេត្រីសុំយកព្រះអង្គម្ចាស់សត្រីអង្គជើឲ្យបានមកផ្សំជាព្រះរាជទេពីនិងប្រជាជេស្ដាជាព្រះរាជបុត្រច្បងរបស់យើងថាកាលណាបើបានដោយសេចក្តីប្រាថ្នារបស់យើងហើយនគរសៀមក៏គង់តែនឹងកោតញញើតយួនខ្លះពុំសូវនឹងគិតមកញោមញីនគរយើងពេកតើអស់អ្នកគ្រប់គ្នាយល់ឃើញដូចម្តេចទើបព្រះបរមវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីមន្ត្រីទាំងពួងក្រាបបង្គំទូលថាទ្រង់ព្រះចិន្តានេះពិតជាត្រឹមត្រូវណាស់ប្រសិនបើបានដោយប្រាថ្នាហើយមុខជាសៀមដែលតែងតែគិតប្រមាថស្រុកយើងនោះវានឹងគិតកោតញញើតទៅស្ដេចយួននោះខ្លះដែរកាលបើយួនគិតញោមញីស្រុកយើងវិញក៏មុខជានឹងគិតកោតញញើតដល់ទៅស្ដេចស្រុកសៀមពុំខានដែរលុះជំនុំប្រឹក្សាយល់ព្រមដូច្នេះហើយទើបសម្ដេចព្រះបាទបរមពិតជាអង្គម្ចាស់ជីវិតលើត្បូងត្រាស់បញ្ជាឲ្យអុកញ៉ាមហាមេត្រីអុកញ៉ាមហាទេពនិងអុកញ៉ាធិរាជវង្សាជាឧបទូតតោទូតត្រីទូតអញ្ជើញព្រះសុភ័ក្រអសរនិងគ្រឿងបណ្ណាការចុះទូកសមុទ្រចេញទៅក្រុងវេដល់ហើយរាជទូតក៏នាំសេចក្តីទៅប្តឹងអង្គជាសេនាបតីនាំឡើងក្រាបបង្គំទូលព្រះចៅក្រុងវេព្រះចៅក្រុងវេប្រែឲ្យសេចក្តីថាសូមចងសម្ព័ន្ធមិត្តសូមព្រះអង្គជើជាព្រះរាជបុត្រីយកទៅផ្សំផ្គុំឲ្យធ្វើជាព្រះរាជទេពីសម្ដេចព្រះជ័យជេស្ដាអភិសាយកាលណានឹងបានតាំងជាព្រះអគ្គមហេសីគ្រប់គ្រងព្រះរាជបុរីតព្រះយុវងកាលដែលសម្ដេចព្រះចៅក្រុងវេរាជបុរីទ្រង់ព្រះសណ្ដាប់ហើយទ្រង់ត្រាស់ឲ្យមន្ត្រីប្រឹក្សាពេលនោះសេនាបតីក្នុងក្រុងវេស្រុកយួនយកសេចក្តីក្រាបបង្គំទូលថាពីដើមរៀងមកមហានគរក្រុងកម្ពុជានោះឯករាជ្យមាននគរយើងនិងនគរដទៃទៀតជាចំណុះចុះចូលព្រះបារមីជាច្រើនតែក្រោយមកមានក្សត្រពុំទ្រង់យុត្តិធម៌ក៏ទៀបព្រះកិត្តិយសថយចុះមកតែនៅតែពុំទាន់ដាច់ព្រះបរមវង្សាព្រះមហាក្សត្រនោះឡើយគឺនៅពេញជាព្រះរាជត្រកូលដដែលថាព្រះបាទសម្ដេចព្រះស្រីសូរិយោពណ៌អង្គនេះក៏ល្បីល្បាញឮរន្ទឺព្រះរាជានុភាពខាងការប្រាប់ប្រាមសត្វសត្រូវដ៏មាំមួនណាស់ទាំងព្រះរាជហឫទ័យក៏ប្រកបដោយសេចក្តីសុចរិតយុត្តិធម៌ណាស់ដែរថាបើព្រះចៅក្រុងវេយល់ព្រមតាមសេចក្តីសុំនៅព្រះរាជត្រកូលយួននេះយើងនឹងបាននគរកម្ពុជាជាពីព្រះនគរគួសមជាចងស្ពានមានព្រះរាជមេត្រីបាន
ទើបសម្ដេចព្រះចៅក្រុងវេបរមរាជាធិរាជទ្រង់យល់ថាមន្ត្រីប្រឹក្សាព្រមហើយព្រះអង្គក៏ឲ្យរើសរកស្ត្រីយួនចំនួន500នាក់ជាសាវលិកឲ្យរើសរកប្រុស500នាក់ដាក់ជាចំណងព្រះហស្ថហើយព្រះអង្គឲ្យចាស់ទុំអញ្ជើញសម្ដេចព្រះរាជបុត្រីនិងបរិវារចុះសំពៅ15នាំព្រះរាជបុត្រីមកក្រាបបង្គំទូលថ្វាយសម្ដេចព្រះបរមពិតព្រះបរមនាថបរមពិតទ្រង់ចាត់ឲ្យរៀបចំទទួលយ៉ាងធំអញ្ជើញសម្ដេចព្រះអង្គចៅឡើងទៅគង់ក្នុងព្រះមហាប្រាសាទលុះដល់ថ្ងៃជាវេលាល្អហើយក្នុងខែផល្គុនឆ្នាំរោងឆស័កនោះទ្រង់អភិសេកសម្ដេចព្រះជ័យជេស្ដាឲ្យឡើងជាមហាឧបរាជអភិសេកព្រះអង្គម្ចាស់ចៅព្រះរាជបុត្រីស្ដេចយួនព្រះរាជទេពីអភិសេកសម្ដេចព្រះឧទ័យព្រះរាជបុត្រពៅជាព្រះកែវហ្វាព្រះនគរក្រុងកម្ពុជាធិបតីក៏បានសេចក្តីសុខសែនក្សាន្តហើយយួនបានចូលចេញក្នុងនគរកម្ពុជាធិបតីនេះតាំងតែពីថ្ងៃនោះរៀងមកសម្បូរសម្បត្តិធម្មជាតិជាច្រើនក្នុងរាជព្រះអង្គនេះទ្រង់ឲ្យនាម៉ឺនសពមុខមន្ត្រីពាក់អាវផាយហើយព្រះអង្គទ្រង់បញ្ញត្តិឲ្យនាម៉ឺនសពមុខមន្ត្រីឆ្លើយទូលថាព្រះស្រីសារពេជ្រសម្ដេចនរនាថខុននាងស្រីឆ្លើយថាព្រះជាម្ចាស់ឲ្យឆ្លើយសម្ដេចព្រះអគ្គមហេសីថាមេឲ្យឆ្លើយស្ដេចគ្រប់ព្រះអង្គក្រៅពីទ្រង់រាជថាព្រះពរជាម្ចាស់លុះដល់ពុទ្ធសករាជ2172គ្រិស្តសករាជ1628មហាសករាជ1550ចលសករាជ990ឆ្នាំរោងសម្រិទ្ធស័កសេរីរាជសម្បត្តិ28ឆ្នាំព្រះជន្មវស្សា71ឆ្នាំព្រះអង្គទ្រង់បង្វែររាជសម្បត្តិថ្វាយទៅព្រះរាជបុត្រច្បងស្នងរាជស្នងព្រះអង្គហើយព្រះអង្គគង់ជាឧបភយរាជវិញស្ដេចដាក់រាជបានតែ1ឆ្នាំពុទ្ធសករាជ2173គ្រិស្តសករាជ1929មហាសករាជ1551ចលសករាជ991ឆ្នាំម្សាញ់ឯកសារសម្ដេចព្រះមហាឧបភយរាជព្រះជន្មវស្សាបាន72ឆ្នាំទ្រង់ព្រះឈួនជាទម្ងន់ហើយទ្រង់សោយព្រះវិឡាល័យទៅសម្ដេចព្រះរាជបុត្រទាំងពីរព្រះអង្គនិងមន្ត្រីរៀបចំឥតដំកល់ព្រះបរមសពរួចរៀបសាងព្រះមេនធ្វើបុណ្យរំលាយព្រះបរមសពរួចស្រេចហើយរៀបអញ្ជើញព្រះបរមសពដំកល់លើព្រះរាជរថដង្ហែទៅដំកល់ក្នុងព្រះមេនអស់7ថ្ងៃបូជាព្រះបរមសពរើសព្រះអធិធាតធ្វើបុណ្យសង្គាយនីជាសម្រេចហើយមន្ត្រីក៏អញ្ជើញសម្ដេចព្រះជ័យជេស្ដាមានព្រះជន្មវស្សា23ឆ្នាំឡើងប្រារព្ធរាជាភិសេកសោយរាជស្នងសម្ដេចព្រះវររាជបិតាបាទផែនដីសម្ដេចព្រះស្រីសូរិយោពណ៌បញ្ចប់ត្រឹមតែប៉ុណ្ណេះជាបន្តសូមរីករាយជាមួយនឹងខ្ញុំបាទអំពីផែនដីព្រះរាជអង្ការព្រះជ័យជេស្ដាឬព្រះជ័យជេថាព្រះជ័យជេស្ដាព្រះអង្គឡើងទទួលរាជាភិសេកទ្រង់ព្រះនាមថាសម្ដេចព្រះរាជអង្ការព្រះជ័យជេស្ដាបរមរាជមហាខត្តយារាមមាធិបតីព្រះស្រីសូរិយោពណ៌មហាចក្រពត្រាធិរាជក្នុងឆ្នាំម្សាញ់ឯកសៈពុទ្ធសករាជ2173គ្រិស្តសករាជ1629មហាសករាជ1551ចលសករាជ991ព្រះអង្គទ្រង់ឡើងព្រះទេពីអង្គចៅជាព្រះអគ្គមហេសីថ្វាយព្រះនាមជាសម្ដេចព្រះភគវតីព្រះស្រីវរស្ត្រីក្នុងឆ្នាំនោះព្រះអង្គទ្រង់ជំនុំនឹងសម្ដេចព្រះសកុន្ធាធិបតីមហាសង្ឃរាជាគណៈធិបតីសេរីសង្ឃព្រះរាជាគណៈនិងសម្ដេចព្រះរាជគ្រូបរោហិតអង្គអគ្គមហាសេនាសេនាបតីមន្ត្រីទាំងពួងថាទីនោះបន្ទាយក៏តូចមានចម្បាំងញឹកញាប់ណាស់ដល់ខែវស្សាមកទឹកលិចមានភក់ផុងក្រៃពេកត្រូវយើងលើកព្រះរាជវាំងទៅសាងនៅស្រុកឧដុង្គមានជ័យវិញព្រោះផែនដីស្រុកនោះធំទូលាយហើយដីរបាយខ្សាច់ផូផង់មិនដក់ទឹកគួរជាទីសប្បាយរីករាយណាស់ទ្រង់ជំនុំព្រមហើយក៏លើកគ្រប់គ្រួចេញទៅកសាងព្រះរាជវាំងនៅខាងទិសឦសានភ្នំព្រះរាជទ្រព្យសាងព្រះរាជដំណាក់ប្រាសាទសួនច្បារផ្កាដំណាំល្អប្រពៃថ្លៃថ្លាជារមណីយដ្ឋានThank you.
បាទខ្ញុំបាទសូមនិទានស្លេះត្រឹមតែប៉ុណ្ណេះសិនហើយសូមលោកអ្នកបន្តរងចាំស្ដាប់នៅវគ្គបន្តទៀត។